ចាសួស្តីកូនកូនថ្ងៃហ្នឹងយើងមករៀនទង្វើ solution កូបាលនីត្រាតអំពីអឺអង្គធាតុរឹងកូបាលនីត្រាតតាម simulation ចាតាមបតនិមិត្តអញ្ចឹងជាដំបូងកូនមើលផ្នែកខាងស្ដាំលើបំផុតនេះគេដាក់ solute ហើយកូនចុចលើកូនយកដៃមកចុចនៅកន្លែងសញ្ញាព្រួញមកចាទៅមកកូនជ្រើសរើសមើលកូបាលពីនីត្រាតចាទី3នេះកូនចុចទៅវាទៅតមកទៀតកូនចុចពាក្យ solid ចាតមកទៀតកូនរើសឧបករណ៍ដើម្បីវាស់ solution ដាក់ទៅក្នុងផើង solution នេះចាបន្ទាប់មកទៀតកូនមើលប្រធានតើគេចង់បាន solution នឹងប្រមាណចាប្រធានយើងចង់បាន solution 400មីលីលីត្រអញ្ចឹងកូនមើលផើងផើងនេះមួយក្រិតគឺ100មីលីលីត្រអញ្ចឹង400មីលីលីត្រគឺ4ក្រិតចឹងឥឡូវយើងមាន5ក្រិតអញ្ចឹងយើងយកដៃយើងមកទាញអារ៉ូបនីនេះដើម្បីបង្ហូរទឹកចេញឲ្យនៅសល់តែ4ក្រិតចាទាញតិចតិចមកអូហួសបើហួសក្រិតចឹងកូនបន្ថែមមកវិញហើយចាំកូនទាញម្ដងទៀតចាទាញម្ដងទៀតឬក៏បន្ថែមឲ្យត្រូវបដៅក៏បានដែរចាវាមិនត្រូវបាច់ទេឥឡូវត្រូវ400ទៅមកកូនយកដៃទាញអានេះអាផើងដូចកំប៉ុងម្រេចនេះតម្លាក់ solution មកចឹងកូនកត់ត្រាមកនេះកំហាប់របស់វាគឺបង្ហាញ0.973ម៉ូក្នុង1លីត្រចាកូនធ្វើផ្សេងគ្នាកំហាប់ផ្សេងគ្នាព្រោះពេលដែលកូនទាញ solution នេះគឺបានតម្លៃខុសៗគ្នាអញ្ចឹងតម្លាក់មកកំហាប់វានឹងខុសគ្នាហើយអត់ដូចគ្នាទេ100នាក់ខុសទៅ100អញ្ចឹងឥឡូវឧទាហរណ៍អ្នកគ្រូធ្វើទៅបាន1.244ម៉ូក្នុង1លីត្រអញ្ចឹងកន្លែងកនកូនឆ្លើយមកកំហាប់ solution ដើមគឺ1.244ម៉ូក្នុង1លីត្រចំនួនបន្ទាប់គឺសួរថែមទឹករហូតបានមាន700តើកំហាប់ថ្មីប្រមាណអញ្ចឹងយើងអត់ធ្វើអីយើងគ្រាន់តែថែមទឹកឥឡូវយើងបាន400ហើយយើងថែមមកគ្រប់700មានន័យថាយើងថែម3ក្រិតទៀតចាឲ្យដល់លេខ7មួយក្រិត2ក្រិត3ក្រិតអញ្ចឹងយើងទាញទឹកថែមមកវាយឺតៗបើខ្លាំងពេកគឺយើងខុសត្រូវត្រឡប់ធ្វើសារថ្មីហើយចាអញ្ចឹងយើងទាញមក7ក្រិតចាអញ្ចឹងវាស់មកឃើញកំហាប់វា0.724យើង24ម៉ូលក្នុង1លីត្រអញ្ចឹងកំហាប់ដើមអ្នកគ្រូមិញឃើញប៉ុណ្ណឹងឥឡូវបរាវហើយឃើញប៉ុណ្ណេះអញ្ចឹងបើកំហាប់កូនផ្សេងបរាវទៅអត់ឃើញដូចអ្នកគ្រូទេឃើញខុសៗគ្នាចាបន្តមកទៀតគេថាបើរំភួតឲ្យនៅសល់មៀត300តើកំហាប់ថ្មីស្មើប្រមាណចារំភួតអាកន្លែង remove solute នេះអញ្ចឹងកូនចុចនេះកន្លែង evaporation evaporation នេះគឺកូនអាចរំភួតមានន័យថារំភួតទឹកចេញអញ្ចឹងកូនទាញមករំភួតទឹកឲ្យនៅសល់ត្រឹម300ចាទាញយឺតៗដូចគ្នាឲ្យសល់3ចំណុចក្រិតវិញចាណាហូតហូតទឹកទឹកហួតអត់ហួតអង្គធាតុហ្នឹងទេហួតទឹកទឹកទេយឺតយឺតកុំឲ្យលឿនពេកចាអញ្ចឹងចាសល់3ចំណុចក្រិត3ចំណុចក្រិតអញ្ចឹងយើងកត់ទៅកំហាប់របស់វា1.670អញ្ចឹងវាច្រើនជាងមុនអញ្ចឹងតាមរយៈពិសោធន៍កំហាប់នេះយើងនឹងដឹងថាកំហាប់របស់វាដំបូងធំពេលយើងថែមទឹកវាតូចពេលយើងបង្ហួតទឹកចេញវាធំមកវិញចាអញ្ចឹងកូនសាកធ្វើទាំងអស់គ្នា